ជាឈាមស្រែកស្បែកហើយមែនទីបំផុតជនសង្ស័យដែលបានយកកំបិតខ្វែលកាប់ទៅលើជនរងគ្រោះជាអ្នកទិញអចាយស្លាប់ដោយសារភ្លើងប្រច័ណ្ឌពេលនេះគឺត្រូវអាវុធហត្ថខេត្តព្រះវិហារឃាត់ខ្លួនបានហើយខេត្តព្រះវិហារដោយមានការចង្អុលបង្ហាញនិងណែនាំជាប្រចាំពីសំណាក់លោកឧត្តមស្នេហ៍ត្រីកងសៃគុណមេបញ្ជាការកងរាជអាវុធហត្ថខេត្តព្រះវិហារដល់កម្លាំងក្រោមអាវាតឲ្យយកចិត្តទុកដាក់លើការងារការពារសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋជាពិសេសខិតខំបង្ការនិងទប់ស្កាត់ការបង្ក្រាបរាល់បទល្មើសដែលកើតឡើងជាក់ស្ដែងនៅវេលាម៉ោង 13:37 នាទីថ្ងៃទី11ខែសុភាឆ្នាំ2022កម្លាំងកងរាជអាវុធហត្ថខេត្តរួមជាមួយនឹងកម្លាំងកងរាជអាវុធហត្ថស្រុកត្បែងមានជ័យនិងកងរាជអាវុធហត្ថកងអនុសេនាធំចល័តដឹកនាំដោយលោកវរៈស្នេហ៍តូជួប៊ុនសុងមេបញ្ជាការរងអាវុធហត្ថខេត្តព្រះវិហារបានចុះបើកការស្រាវជ្រាវក្នុងករណីឃាតកម្មដែលកើតឡើងកាលពីថ្ងៃទី8ខែឧសភាឆ្នាំ2022នៅវេលាម៉ោង 12:00 នាទីនៅចំណុចភូមិមហាផលឃុំឈិនមុខស្រុកត្បែងមានជ័យខេត្តព្រះវិហារបង្កឡើងដោយជនសង្ស័យដែលមានឈ្មោះមុំថាភេទប្រុសអាយុ30ឆ្នាំដែលមានមុខរបរជាកសិករហើយរស់នៅក្នុងភូមិឃុំខាងលើបានយកកំបិតខ្វែលកាប់ទៅលើឈ្មោះទុយទឺភេទប្រុសអាយុ23ឆ្នាំដែលមានមុខរបរជាអ្នកទិញអចាយដោយសារភ្លើងប្រច័ណ្ឌក៏បានកាប់ជនរងគ្រោះខាងលើបណ្ដាលឲ្យស្លាប់ដែលមានទីលំនៅនៅភូមិស្លាកឃុំបន្ទាយស្ទូងស្រុកស្ទូងខេត្តកំពង់ធំហើយជនសង្ស័យបានកាប់ចំនួន5កំបិតបណ្ដាលឲ្យជនរងគ្រោះស្លាប់នៅនឹងកន្លែងក្រោយពេលធ្វើសកម្មភាពរួចបានរត់គេចខ្លួនបាត់ហើយក្រោយពីការតាមដាននិងស្រាវជ្រាវរបស់កងកម្លាំងអាវុធហត្ថខេត្តព្រះវិហារជាបន្តបន្ទាប់លុះដល់ថ្ងៃទី11ខែឧសភាឆ្នាំ2022នៅវេលាម៉ោង 13:37 នាទីទើបឈានដល់ការចាប់ឃាត់ខ្លួនជនសង្ស័យបាននៅចំណុចវាលស្រែជើងភ្នំត្បែងដែលស្ថិតនៅភូមិមហាផលឃុំឈានមុខស្រុកត្បែងមានជ័យខេត្តព្រះវិហារហើយក្នុងករណីឃាត់ខ្លួនជនសង្ស័យខាងលើសមត្ថកិច្ចបានដកហូតវត្ថុតាងរួមមានកាំបិតខ្វែលចំនួន1ប្រវែង65សង់ទីម៉ែត្រកាំបិតខ្វែលបាក់ប្រវែង50សង់ទីម៉ែត្រហើយបច្ចុប្បន្នជនសង្ស័យនិងវត្ថុតាងត្រូវបានកម្លាំងជំនាញអាវុធហត្ថខេត្តព្រះវិហារកំពុងកសាងភ្នំរឿងដើម្បីអនុវត្តបន្តទៅតាមនីតិវិធីច្បាប់ផងដែរ។